នៅថ្ងៃទី1ខែឧសភាឆ្នាំ2024នាយកអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអេកូដាំបណ្ឌិតម៉ៅហាវណ្ណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានអញ្ជើញជាអធិបតីសម្ពោធជាផ្លូវការរបស់ក្រុមហ៊ុនអាកាសចរ Air Asia Cambodia បើកដំណើរការហោះហើរក្នុងស្រុកជាលើកដំបូងលោក Tony Fernandez ប្រធាននាយកប្រតិបត្តិនៃក្រុមហ៊ុន Capital A បានមានប្រសាសន៍ថាថ្ងៃនេះជាថ្ងៃប្រវត្តិសាស្ត្រមួយសម្រាប់ក្រុមហ៊ុន Air Asia ខណៈដែលយើងបើកទំព័រសក្តិថ្មីមួយនៅកម្ពុជាដែលពោពេញទៅដោយរឿងរ៉ាវនៃការតស៊ូភាពរឹងប៉ឹងនិងការរីកចម្រើនដែលជាកត្តាជំរុញលើកទឹកចិត្តយើងយ៉ាងខ្លាំងយើងសូមថ្លែងអំណរគុណដល់ស្មោះជូនចំពោះរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនៃព្រះរាជាណាចក្រកម្ពុជាដែលបានប្រគល់វិញ្ញាបនបត្រប្រតិបត្តិការតាមផ្លូវអាកាសចរជូនក្រុមហ៊ុនអាកាសចរ Air Asia លោកនំវិសុទ្ធប្រធាននាយកប្រតិបត្តិនៃក្រុមហ៊ុនអាកាសចរ Air Asia Cambodia បានមានប្រសាសន៍ថាក្រុមហ៊ុនអាកាសចរ Air Asia មានប្រវត្តិដ៏យូរលង់ណាស់មកហើយយើងមានមោទនភាពក្នុងការបង្ហាញពីបង្គោលចរដ៏សំខាន់ថ្មីមួយមិនមែនត្រឹមតែសម្រាប់វិស័យអាកាសចរនៅក្នុងតំបន់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងសម្រាប់ប្រទេសកម្ពុជានាពេលបច្ចុប្បន្នផងដែរក្រុមហ៊ុនអាកាសចរ Air Asia Cambodia គឺជាសក្ខីភាពមួយដែលសរបញ្ជាក់អំពីភាពប៉ិនប្រសប់នឹងការបដិបដិច្ចរបស់កម្ពុជាក្នុងគោលបំណងបំរើសេចក្តីត្រូវការរបស់ប្រជាជនយើងលើសពីការធ្វើដំណើរដោយបានចាក់ឫសគល់យ៉ាងរឹងមាំនៅក្នុងទឹកដីកម្ពុជាយើងបដិញ្ញាចិត្តក្នុងការលើកស្ទួយសហគមន៍ផ្ដល់ភាពអង្អាចដល់សហគ្រិននិងជំរុញកំណើនសេដ្ឋកិច្ចឲ្យបានកាន់តែច្រើនឡើងឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីបានមានប្រសាសន៍ថាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកម្ពុជាក៏បានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ក្នុងការបន្តស្ដារលើកស្ទួយនិងអភិវឌ្ឍលើគ្រប់វិស័យពិសេសវិស័យអាកាសចរស៊ីវិលឲ្យកាន់តែរីកចម្រើនថែមទៀតស្របតាមបាវចនាទាំង5នៃយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលអាណត្តិទី7រួមមានកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានធ្វើបច្ចុប្បន្នកម្មគោលនយោបាយយុទ្ធសាស្ត្រគន្លឹះឆ្នាំ2023ដល់ឆ្នាំ2028ដែលជាធាតុចូលសម្រាប់ការអភិវឌ្ឍវិស័យអាកាសចរស៊ីវិលស្របនឹងគោលការណ៍ណែនាំនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី7មានភាពឆ្លើយតបនិងបន្ស៊ីគ្នាទៅនឹងយុទ្ធសាស្ត្របញ្ចកោណក្នុងការជំរុញនិងកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលគោលនយោបាយយុទ្ធសាស្ត្រគន្លឹះទាំង8ចំណុចរួមមាន1ការពង្រឹងសមត្ថភាពគុណភាពនិងប្រសិទ្ធភាពត្រួតពិនិត្យសុវត្ថិភាពហោះហើរ2ការពង្រឹងសមត្ថភាពគុណភាពនិងប្រសិទ្ធភាពត្រួតពិនិត្យសន្តិសុខអាកាសចរស៊ីវិល3ការពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងការធ្វើពិពិធកម្មការតភ្ជាប់ហោះហើរប្រកបដោយគុណភាពប្រសិទ្ធភាពនិងការប្រកួតប្រជែង4ការពង្រឹងសមត្ថភាពគុណភាពនិងប្រសិទ្ធភាពសេវាកម្មនាំផ្លូវអាកាស5ការអភិវឌ្ឍនិងការលើកកម្ពស់សមត្ថភាពនិងគុណភាពហេដ្ឋារចនាអាកាសយានដ្ឋានជាតិអន្តរជាតិអាកាសចរបៃតងប្រកបដោយភាពធន់ចីរភាពនិងបរិយាបន្ន6បន្តកសាងភាពជាដៃគូជាមួយស្ថាប័នជាតិអន្តរជាតិនិងវិស័យឯកជនប្រកបដោយចីរភាពបរិយាបន្ននិងសក្តិសិទ្ធិភាព7ការលើកកម្ពស់សមត្ថភាពធនធានមនុស្សការពង្រឹងសមត្ថភាពនៃការអនុវត្តការងារនិងបន្តការពង្រឹងគុណភាពស្ថាប័ន8ការពង្រឹងសមត្ថភាពគុណភាពនិងប្រសិទ្ធភាពដើម្បីឈានទៅរក Digital ឆ្លាតវៃនៅក្នុងវិស័យអាកាសចរស៊ីវិលអ្នកដឹកនាំក្រសួងអភិវឌ្ឍជនបទបានណែនាំដល់អាជ្ញាធរមូលដ្ឋានប្រជាពលរដ្ឋនិងជំនាញមន្ទីរអង្គភាពពាក់ព័ន្ធខេត្តកំពង់ធំត្រូវបង្កើនការយកចិត្តទុកដាក់ក្នុងការជីកស្រះនិងប្រភពទឹកនានាដើម្បីស្តុកទឹកឲ្យបានគ្រប់គ្រាន់
អាយដាមលីណារុនរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនៅថ្ងៃទី2ខែឧសភាឆ្នាំ2024បានដឹកនាំកិច្ចប្រជុំស្តីពីបញ្ហាទឹកប្រើប្រាស់ក្នុងបរិបទបម្រែបម្រួលអាកាសធាតុក្នុងពេលបច្ចុប្បន្នជាមួយនឹងមន្ទីរអភិវឌ្ឍជនបទខេត្តកំពង់ធំនិងរដ្ឋបាលស្រុកស្ទោងនៅសាលាស្រុកស្ទោងនឹងបន្តចុះពិនិត្យភាពជាក់ស្តែងនៃប្រភពទឹកការប្រើប្រាស់របស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានអាយដាមលីណារុនបានណែនាំដល់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋព្រមទាំងជំនាញមន្ទីរអង្គភាពពាក់ព័ន្ធត្រូវបង្កើនការយកចិត្តទុកដាក់ក្នុងការជីកស្រះនិងប្រភពទឹកនានាដើម្បីស្តុកទឹកឲ្យបានច្រើនសម្រាប់ប្រើប្រាស់នៅរដូវប្រាំងពីព្រោះរដូវប្រាំងឆ្នាំនេះបាននៅកំពុងអូសបន្លាយរយៈពេលវែងបន្ថែមទៀតហើយរដូវវស្សាក៏មានការយឺតយ៉ាវឈានមកដល់ជាពិសេសភ្លៀងមិនប្រកបជាឋាននិងចាប់ផ្ដើមធ្លាក់នៅពេលណានោះដែរហើយការជីកស្រះបានធំនិងជ្រៅល្អអាចនាំឲ្យយើងស្តុកទឹកបានច្រើនដើម្បីឆ្លើយតបទៅនឹងកង្វះទឹកក្នុងពេលបច្ចុប្បន្ននិងពេលអនាគតតាមស្ថានភាពជាក់ស្ដែងឯកឧត្តមរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានបញ្ជាក់បន្ថែមថាដោយសារស្ថានភាពកម្ដៅបរិយាកាសហក់ឡើងខ្ពស់ខ្លាំងបានធ្វើឲ្យប្រភពទឹកមួយចំនួនមានការរីងហួតហែងខ្លាំងហើយអណ្ដូងស្រះនៅតាមមូលដ្ឋានបានខាសហើយយើងជាអណ្ដូងបន្ថែមទៀតក៏ពុំមានទឹកដែលជាហេតុនាំឲ្យមានការប្រឈមពុំមានទឹកគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ឡើយជាមួយគ្នានេះឯកឧត្តមលីណារុនរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានអញ្ជើញចូលពិនិត្យមើលស្រះទឹកនៅអនុវិទ្យាល័យមសាក្រងស្ថិតនៅក្នុងភូមិមសាក្រងស្រះនឹងអណ្ដូងទឹកស្ថិតនៅក្នុងភូមិព្រះដំរីព្រមទាំងសិក្សាពីទីតាំងជាក់ស្ដែងសម្រាប់ជីកស្រះសហគមន៍ស្ថិតនៅក្នុងភូមិម្ដងត្រំឃុំចំណារលើស្រុកស្ទោងខេត្តកំពង់ធំផងដែរសូមបញ្ជាក់ថានៅក្នុងពេលបច្ចុប្បន្ននេះស្រុកស្ទោងពុំទាន់មានបញ្ហាប្រឈមកង្វះទឹកខ្លាំងនៅឡើយទេហើយឯកឧត្តមលីណារុនបានប្រកាសជូនដល់ប្រជាពលរដ្ឋនៅប៊ីដុងសម្រាប់ច្រកទឹកចំនួន141ប៊ីដុងផងដែរអៃដាមស្បងសារ៉ាត់ប្រធានក្រុមប្រឹក្សាខេត្តនិងអៃដាមសួនសូម៉ាលីអភិបាលខេត្តព្រៃវែងបានអញ្ជើញដឹកនាំកិច្ចប្រជុំសមាញលើកទី59អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តព្រៃវែងជាមួយនឹងកិច្ចប្រជុំនេះអៃដាមស្បងសារ៉ាត់បានថ្លែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះរដ្ឋបាលខេត្តព្រៃវែងដែលបានខិតខំការពារសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិជាពិសេសកម្មវិធីសង្ក្រាន្តព្រៃវែងបានបង្កលក្ខណៈល្អឲ្យប្រជាពលរដ្ឋមកចូលរួមសង្ក្រាន្តព្រៃវែង2024យ៉ាងសប្បាយរីករាយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានប្រគល់បានសរសើរនិងរង្វាន់ជូនដល់រដ្ឋបាលខេត្តទាំង6ដែលមិនមានគ្រោះថ្នាក់ចរាចរណ៍អំឡុងពេលចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងនោះរួមមានខេត្តកំពង់ឆ្នាំងខេត្តព្រៃវែងខេត្តរតនគិរីខេត្តកោះកុងខេត្តប៉ៃលិននិងខេត្តត្បូងឃ្មុំដោយខេត្តនីមួយៗទទួលបានបានសរសើរចំនួន1ថវិកាចំនួន200លានរៀលភេសជ្ជៈចំនួន1000កែសូមបញ្ជាក់ថាកិច្ចប្រជុំសមាញលើកទី59អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តព្រៃវែងនេះរួមមាន1ពិនិត្យនិងអនុម័តលើសេចក្តីព្រាងកំណត់ហេតុនៃកិច្ចប្រជុំសមាញលើកទី58អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្ត2ពិនិត្យពិភាក្សាចូលរួមផ្ដល់យោបល់និងអនុម័តលើសេចក្តីព្រាងរបាយការណ៍ប្រចាំខែមេសាឆ្នាំ2024និងទិសដៅការងារខែបន្ទាប់របស់រដ្ឋបាលខេត្តព្រៃវែងនិង3ពិនិត្យនិងអនុម័តលើតារាងផែនការសកម្មភាពនិងក្របខ័ណ្ឌពេលវេលានៃការរៀបចំវេទិការវាងរាជរដ្ឋាភិបាលនិងរដ្ឋបាលថ្នាក់ក្រោមជាតិសម្រាប់ឆ្នាំ2024ស្ដីពីកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការដើម្បីចូលរួមសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050
ក្រុមគ្រូពេទ្យស្ម័គ្រចិត្តបារាំងចុះពិនិត្យព្យាបាលលើជំងឺសើស្បែកកុមារមនុស្សចាស់បេះដូងភ្នែកនិងផ្លូវចិត្តជូនដល់ប្រជាពលរដ្ឋជាង500នាក់ដោយឥតគិតថ្លៃនៅមន្ទីរពេទ្យបងឯកស្រុកកំចាយមាសខេត្តព្រៃវែងដោយបានការយកចិត្តទុកដាក់ខ្ពស់ពីឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងតាមរយៈក្រុមការងារឯកឧត្តមជាមសុផុនណាជំនួយការអាយដាមអួយបរិទ្ធអនុប្រធានទី2ព្រឹទ្ធសភារួមជាមួយលោកពេរ៉ុកសេនាយកក្រុមហ៊ុន BUDIMA និងក្រុមគ្រូពេទ្យស្ម័គ្រចិត្តបារាំងបានចុះពិនិត្យនិងព្យាបាលជំងឺជូនប្រជាពលរដ្ឋក្រីក្រកុមារកំព្រានៅស្រុកកំចាយមាដោយឥតគិតថ្លៃក្រុមគ្រូពេទ្យស្ម័គ្រចិត្តបារាំងមិនត្រឹមតែព្យាបាលជំងឺជូនប្រជាពលរដ្ឋនៅក្នុងស្រុកកំចាយមាដោយឥតគិតថ្លៃប៉ុណ្ណោះទេតែក្រុមគ្រូពេទ្យស្ម័គ្រចិត្តបារាំងក៏បាននាំនៅថ្នាំដុសធ្មេញច្រាសដុសធ្មេញនិងសម្លៀកបំពាក់កុមារាកុមារីវ៉ែនតាមកចែកជូនដល់លោកតាលោកយាយដែលមានបញ្ហាភ្នែកនោះផងដែរនេះគឺជាស្មារតីមនុស្សធម៌សុទ្ធសាធដែលស្ដែងចេញអំពីសេចក្តីស្រឡាញ់ចំពោះបងប្អូនប្រជាពលរដ្ឋពលគឺការព្យាបាលនេះមិនប្រកាន់បក្សពួកនិន្នាការនយោបាយណាមួយនោះឡើយសំដៅចូលរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនិងបង្កើននូវភាពសុខដុមរមនាក្នុងសហគមន៍តាមរយៈការផ្តល់សេវាសាធារណៈដោយឥតគិតថ្លៃព្រោះថាបញ្ហាសុខភាពគឺដើម្បីឆ្ពោះទៅរកភាពសុខសាន្តសុភមង្គលដល់ក្រុមគ្រួសារនិងសាច់ញាតិប្រជាពលរដ្ឋទូទាំងខេត្តព្រៃវែងសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះការអនុវត្តគម្រោងព្រែកជីកហ្វូណនដេជោដែលជាព្រែកជីកប្រវត្តិសាស្ត្រលើកទី1នៅកម្ពុជាដែលជាកំណត់រួចផ្ដើមរបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាហើយបច្ចុប្បន្នសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តស្នាដៃនិងជំរុញបន្ថែមក្នុងការអភិវឌ្ឍគម្រោងព្រែកជីកហ្វូណនដេជោឲ្យសម្រេចបាននាពេលអនាគតខ្ញុំបាទឈ្មោះឈឹមសរុយជាចៅសង្កាត់បារាយក្រុងព្រៃវែងខេត្តព្រៃវែងតំណាងឲ្យប្រជាពលរដ្ឋចំនួន 6,754 នាក់នៅក្នុងសង្កាត់បារាយទាំងមូលខ្ញុំបាទសូមគាំទ្រទាំងស្រុងនៅគម្រោងព្រែកជីកហ្វូណនដាច់ជូដែលបានកសាងឡើងដោយសម្ដេចដាច់ជូហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាគម្រោងនេះមានអត្ថប្រយោជន៍វិសេសវិសាលបំផុតសម្រាប់ប្រជាជនកម្ពុជាទាំងមូលដែលយកខ្ញុំយល់ឃើញថាជាគម្រោងដែលមានប្រយោជន៍ទី1គឺផ្នែកពាណិជ្ជកម្មដឹកនៅកសិផលបន្លែបង្ការស្រូវអង្ករទៅលក់នៅបរទេសទី2គឺផ្នែកកសិកម្មគឺនាំស្រូវនាំទឹកយកទៅស្រោចស្រពស្រូវនៅបណ្ដាខេត្តទាំងអស់ដែលអមនៅសងខាងព្រែកជីកនេះដែលរួមមានផ្ទៃដីរាប់ម៉ឺនហិកតាទី3ទៀតគឺកាត់បន្ថយចរាចរណ៍ឬចំណាញ់ពេលវេលាយ៉ាងច្រើនសម្រាប់ប្រជាជនកម្ពុជារបស់យើងហើយយើងខ្ញុំក្នុងនាមប្រជាពលរដ្ឋសូមគាំទ្រទាំងស្រុងចំពោះគម្រោងនេះបាទខ្ញុំបាទឈ្មោះអ៊ុយកុលជាមេភូមិបារាយលិចសង្កាត់បារាយក្រុងវិវែងខេត្តបារាយតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងភូមិមានសរុបចំនួន4,155នាក់ស្មើនឹង1,107គ្រួសារខ្ញុំបាទសូមធ្វើការគាំទ្រជាដាច់អហង្ការក្នុងការគម្រោងរបស់រាជរដ្ឋាភិបាលក្នុងការជីកព្រែកហ្វូណនដៃជូ
ដើម្បីដឹកនាំនៅភូមិផលចេញនឹងចូលទៅក្នុងប្រទេសនិងដើម្បីសម្រួលដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសទូទាំងប្រទេសផងបាទសូមបដិញ្ញានិងគាំទ្រដាច់ខាតចំពោះគម្រោងរបស់រាជរដ្ឋាភិបាលនេះខ្ញុំបាទសូមគោរពសម្ដេចជាទីគោរពខ្ញុំបាទជាប្រជាពលរដ្ឋនៅក្នុងភូមិបារាយលិចភូមិបារាយលិចក្រុងព្រៃវែងខេត្តព្រៃវែងខ្ញុំបាទសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគោចំហដែលសម្ដេចបានជីកប្រែកជីកទូណនដែលជួយដែលមានអធិបយោជាទីបំផុតដល់ប្រជាពលរដ្ឋខ្មែរខ្ញុំសូមគាំទ្រជាដាច់ខាតក្នុងនាមនាងខ្ញុំជាប្រជាពលរដ្ឋនៅសង្កាត់បរាយឃុំបរាយខេត្តព្រៃវែងសូមគាំទ្រនៅគម្រោងអភិវឌ្ឍប្រែកជីកទូណនដែលជួយយ៉ាងពេញទំហឹងព្រោះប្រែកនេះមានដល់អធិបយោជដល់ប្រជាជនកម្ពុជាទាំងអស់ចាសសូមអរគុណនាមខ្ញុំប្រជាពលរដ្ឋនៅឃុំបរាយសូមគាំទ្រទាំងស្រុងការជីកប្រែកហ៊ូណនដែលជួយសូមគាំទ្រទាំងស្រុងក្នុងនាមខ្ញុំបាទជាចៅសង្កាត់ក្រុងទី2តំណាងឲ្យប្រជាពលរដ្ឋនៅសង្កាត់បារាយក្រុងព្រៃវែងខេត្តព្រៃវែងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រែកជីកហ៊ូណនដែលជួយព្រោះថាគម្រោងនេះមានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់ប្រទេសកម្ពុជាក្នុងការដឹកជញ្ជូនទំនិញចេញចូលនិងបង្កើនកំណើនសេដ្ឋកិច្ចដល់ប្រទេសនិងប្រជាពលរដ្ឋដូច្នេះក្នុងនាមខ្ញុំបាទតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងសង្កាត់បារាយក្រុងព្រៃវែងខេត្តព្រៃវែងខ្ញុំសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងរបស់សម្ដេចតេជោនេះយ៉ាងពេញទំហឹងយ៉ាងបានឲ្យបានជាដាច់ខាតចលនាសុភ័ក្រផងយើងខ្ញុំជាប្រជាពលរដ្ឋក្នុងខេត្តព្រៃវែងសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រជិកហ៊ូណនតេជោព្រោះគម្រោងនេះមានសារៈប្រយោជន៍សំខាន់ណាស់ចំពោះប្រជាពលរដ្ឋនិងប្រទេសកម្ពុជានាងខ្ញុំជាប្រជាពលរដ្ឋសង្កាត់បារាយខេត្តព្រៃវែងសូមគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រែកជីកហ៊ូហនដេជោព្រោះថាវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជននិងប្រទេសកម្ពុជានាងខ្ញុំជាតំណាងឲ្យជាពលរដ្ឋនៅខេត្តព្រៃវែងសូមគាំទ្រទាំងស្រុងនៅចំពោះគម្រោងការប្រែកជីកហ៊ូណនដេជោដែលមានអត្ថប្រយោជន៍ដល់ប្រជាជនកម្ពុជានិងប្រទេសជាតិទាំងមូលលោកស្រីទូតទេសកជនព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិគណៈនេះនាងខ្ញុំក្នុងក្រុមការងារសូមអគុណសូមជម្រាបលា